សួស្តីបងប្អូនប្រជាពលរដ្ឋដែលបានតាមដានដំណើរបេសកកម្មរបស់ក្រសួងតាំងពីខេត្តកញ្ចេះឥឡូវមកដល់ខេត្តស្ទឹងត្រែងទីនេះគឺយើងឃើញទំនប់ហើយភ្លើងថោកភ្លើងបៃតងនេះយកទៅចាត់ចែងចែកចាយគ្រប់កន្លែងទាំងអស់នៅក្នុងប្រទេសកម្ពុជាយើងតាមរយៈបណ្ដាញជាតិរបស់កម្ពុជាយើងថ្ងៃនេះក៏តំណាងអបាលខេត្តអៃដាំអារ៉ងក៏បានចូលរួមគម្រោងនេះគឺជាគម្រោងមួយនៅខេត្តស្ទឹងត្រែងដែលពីមុនមកយើងអត់មានភ្លើងប្រើប្រាស់យើងបានទៅចរចាជាមួយប្រទេសឡាវក្នុងក្របខ័ណ្ឌនៃទំនាក់ទំនងត្រីភាគីរវាងកម្ពុជាឡាវជាមួយនឹងវៀតណាមយើងយកភ្លើងតាមតង់សុងមធ្យម2មេហ្គាវ៉ាត់គឺមកប្រើប្រាស់នៅបឋមនៅស្ទឹងត្រែងនេះក្រោយមកទៀតយើងបានធ្វើតង់សុងខ្ពស់ភ្ជាប់ជាមួយឡាវដែលបើកផ្លូវឲ្យកម្ពុជាសប្តាហ៍ថ្ងៃនេះយកភ្លើងបានដល់ទៅ450មេហ្គាវ៉ាត់ជាធម្មពលស្អាតធម្មពលកកើតឡើងវិញធម្មពលបៃតងដើម្បីយកទៅទម្លាក់ថ្លៃភ្លើងទូទាំងប្រទេសឲ្យប្រជាជនកម្ពុជាបានផុសរួចហើយហើយភ្លើងនេះក៏ជាប្រភពសំខាន់ក្នុងការតាក់ទាញការងារឧស្សាហកម្មកសិឧស្សាហកម្មតាក់ទាញការវិនិយោគផ្នែកទេសចរដើម្បីបង្កើតការងាររាប់ម៉ឺនរាប់លានអ្នកឲ្យប្រជាពលរដ្ឋកម្ពុជាទូទាំងប្រទេសដូច្នេះទន្លេសេសានរបស់យើងសេសានក្រោមនេះគម្រោងនេះ400មេហ្គាវ៉ាត់នេះក៏ចេញពីស្ទឹងត្រែងចូលរួមចំណែកទៅផ្ដល់ធម្មពលស្អាតឲ្យកម្ពុជាយើងដែរវិរីអគ្គិសនីសេសាន400មេហ្គាវ៉ាត់ជាវិរីអគ្គិសនីដែលធំគេបំផុតនៅក្នុងប្រទេសកម្ពុជាក្នុងពេលបច្ចុប្បន្នឲ្យភ្លើង400មេហ្គាវ៉ាត់ដែលជាភ្លើងដែលអត់មានផ្សែងអត់មានបច្ឆេះម៉ាស៊ីនអត់មានប្រើម៉ាស៊ូតអត់មានប្រើសាំងអត់មានប្រើខ្ជុំថ្មអីទេវាប្រើតែទឹកពវលទូកប៊ីនទៅវាចេញភ្លើងទៅវាអត់មានផ្សែងទេដែលគេហៅថាធម្មពលស្អាតបញ្ជូនភ្លើងនេះទៅទូទាំងប្រទេសឲ្យតែមានខ្សែភ្លើងទៅដល់ឲ្យខ្មែរបានផលប្រយោជន៍ឲ្យការងាររាប់លានអ្នកមានការងារធ្វើការឋានរាយយើងថ្មអាកាត់ថ្មប៉ូលាថ្មយកភ្លើងទៀនមកដុតទៅហើយនឹងដាក់ម៉ាស៊ីននឹងទៅកើតអត់វាអត់កើតទេប៉ុន្តែនៅពេលដែលយើងខំធ្វើការអភិវឌ្ឍគម្រោងសេសាននេះនិយាយពីជេបំផ្លាញជាតិបំផ្លាញត្រីគាត់ណត្រីព្រួលនៅស្ទឹងត្រែងយកមិញហូប1 4គីឡូហើយកន្លែងទំនប់វិរីអគ្គិសនីសេសាននេះសេសានក្រោម2នេះដែលមាន400មេហ្គាវ៉ាត់ជាអនុភាពនេះបានទឹកមកពីណាបានទឹកមកពីប្រភពវៀតណាមទេគឺនៅខាងលើបោះខាងព្រំដែនវៀតណាមទន្លេសេសានហូមឲ្យយើងហ្នឹងវៀតណាមបានធ្វើវិរិយអគ្គិសនីចំនួន7លើយើងក្នុងទឹកដីរបស់គេដែលទឹកហ្នឹងហូរធ្លាក់មកចូលមកសេសានយើងអញ្ចឹងសេសានយើងនេះវាជាដៃទន្លេមេគង្គវាមិនមែនជាទួទន្លេមេគង្គទេវាជាដៃទន្លេមេគង្គអញ្ចឹងអាទឹកពីសេសានហ្នឹងវាគុំគ្នាទៅចូលទួទន្លេមេគង្គហើយចាក់ទៅក្រោមលហូទៅដល់ទន្លេសាបទៅដល់អីចឹងទៅទន្លេបាសាក់ចឹងទៅវាបែកគ្នានៅកន្លែងមុខវាំងអី3 4ចឹងទៅអញ្ចឹងទឹកនេះមកពីខាងវៀតណាមមិនយើងធ្វើរបងបិទទឹកដែរមិនកុំឲ្យទឹកចូលទេមិនហើយចឹងត្រីយើងទៅណាហើយចុះទន្លេសាបបន្ថយបរិមាណទឹកបើបិទទន្លេវៀតណាមមិនឲ្យចូលស្រុកខ្មែរស្មើនឹងបិទទឹកមិនឲ្យចូលទន្លេសាបខ្លួនឯងមកជាភៀងទៀតគឺចេញពីទន្លេស្រែពក
ទឹកមកពីខ្សែពួកនេះក៏ចាក់មកជួបគ្នានៅកន្លែងហ្នឹងដែរអញ្ចឹងកន្លែងសេសាននេះជាការផ្គុំរបស់តលេសេសាននិងខ្សែពួកដែលមានប្រភពនៅវៀតណាមដែលមានទឹកមកពីវៀតណាមហើយខាងខ្សែពួកដូចគ្នាគេធ្វើវិរៈគីសនី7នៅខាងនោះអញ្ចឹងខាងនេះសេសានគេធ្វើ7ខាងខ្សែពួកគេធ្វើ7នៅក្នុងទឹកដីរបស់គេហើយយើងទៅធ្វើអាក្នុងទឹកដីរបស់យើងបានសេសានក្រោម2ហ្នឹងបាន400មេហ្គាវ៉ាត់បាន1កម្រោអាមួយកម្រោនឹងនិយាយពីជេបែបផ្សែងអាស៊ីសេរីនៅជេពួកយើងរាល់ថ្ងៃហើយសួរថាតើសម្ដេចហ៊ុនសែនយកភ្លើងទៅណាហើយយកទៅបម្រើជាតិមាតុភូមិហើយយើងធ្វើទៅប៉ុន្តែពេលដល់ខ្វះភ្លើងជេយើងអត់មើលវៀតណាមឯងគេធ្វើមកគេឃើញគេអត់ចេះខ្វះគេអីដល់ពេលយើងធ្វើមួយទៅប៉ុន្តែវៀតណាមធ្វើ7នៅសេសានខាងលើដែនដីគេអត់ទៅទេអើគេធ្វើខ្សែពួកដែនដីគេ7អត់ទៅទេតែយើងធ្វើមួយនិយាយពីប្រឆាំងនាំគ្នាប្រឆាំងបាតកម្មមិនចេះតិចនេះគឺជាចរិតបំផ្លាញដដែលមិនបានតែឥឡូវធ្វើសេសានមិនតែទិញភ្លើងពីឡាវទៅអីមិនទិញភ្លើងពីដើមខ្លះទៅអីមិនទិញភ្លើងពីថៃបន្តិចទៅអីមិនក៏មកធ្វើទាំងអស់ទៅយើងអាចធ្វើបានយើងមិនចាំបាច់ទិញភ្លើងពីថៃពីឡាវវៀតណាមក៏បានដែរបើសិនជាយើងឧទាហរណ៍ភ្លើងឡាវយើងមិនទិញខ្លះភ្លើងវៀតណាមយើងមិនទិញខ្លះភ្លើងថៃយើងមិនទិញខ្លះរឿងអីកើតឡើងថ្លៃខ្ពស់ហើយនឹងស៊ីពេលយូរណាស់ទៅរំតបានភ្លើងមកប្រទេសដោយសារទៅរលុយទៅយកលុយពីពុនពីដាមកដើម្បីមកធ្វើភ្លើងអញ្ចឹងបើសិនតែចង់ធ្វើដូចគេដូចឡាវដូចវៀតណាមយើងត្រូវចាប់ដើមធ្វើទនុបវិរៈគិសនីឧទាហរណ៍តលេមេគង្គចាប់ដើមធ្វើទៅទនុបពេញមេគង្គដៃតលេស្ទឹងតាទៅទនុបទាំងអស់យើងអត់ចង់ធ្វើទេយើងចង់បានភ្លើងប៉ុន្តែយើងមានតុល្យភាពដូចយើងធ្វើថ្មអញ្ចឹងយើងមិនអាចទៅយកថ្មអង្គរវត្តមកធ្វើថ្មនាំចេញទេទោះបីក្នុងតម្លៃណាក៏ដោយភ្លើងដូចគ្នាយើងមិនចេះតែដាក់ទនុបកាត់តលេមេគង្គទេយើងស្ដាយទឹកទៅតលេសាបយើងចង់ឲ្យត្រីវាមានចល័តវាចរាចរផ្លាស់ទីដោយសេរីអញ្ចឹងការទិញពីគេខ្លះដើម្បីកាត់បន្ថយភាពចាំបាច់ក្នុងការដែលត្រូវធ្វើទនុបគប់កន្លែងការពារធនធានធម្មជាតិយើងមកចំនួនតតែកន្លែងណាដែលចាំបាច់ចាំយើងធ្វើមួយពីរដូចគេធ្វើ7នៅលើសេសានគេធ្វើ7នៅលើខ្សែពកយើងធ្វើតែមួយនៅឡើយទេទើបតែបានមួយនៅឡើយទេមិនទាន់បានលើសពីមួយទេមិនបានយើងមិនធ្វើលើសប៉ុណ្ណឹងយើងគិតពីរឿងត្រីយើងទឹកយើងដែរការគិតគូក្នុងគោលនយោបាយទៅគិតគូអញ្ចឹងប៉ុន្តែស្អីដែលជាគោលការណ៍គ្រឹះរបស់វិស័យធម្មពលយើងត្រូវរក្សាសន្តិសុខធម្មពលនិងឯករាជ្យភាពរបស់កម្ពុជាអញ្ចឹងយើងធ្វើភ្លើងឲ្យបានលឹះលុបការទិញពីបរទេសដើម្បីបំពេញបន្ថែមខ្លះមិនមែនមកជំនួសប្រភពក្នុងស្រុកឲ្យបាត់ឯករាជ្យភាពក្នុងនាមជាម្ចាស់ប្រទេសនោះទេអញ្ចឹងការនាំចូលភ្លើងពីបរទេសគឺដាច់ខាតគ្រប់ពេលទាំងអស់ពីបច្ចុប្បន្នទៅដល់អនាគតហើយអតីតកាលក៏បានធ្វើហើយមិនឲ្យលឹះពី 30%ហើយព្យាយាមមិនឲ្យលើសពី 20% នៃភ្លើងសរុបក្នុងប្រទេសដែលត្រូវការប្រើប្រាស់អញ្ចឹងភាគច្រើនជាង 2/3 ជាភ្លើងរបស់យើងក្នុងស្រុកដែលត្រូវការអភិវឌ្ឍខ្លះទៅទៅរកតលយៈភាពមួយហើយតលយៈភាពបច្ចុប្បន្ននេះខ្ញុំគិតថាល្អគឺជាង 2/3 ក្នុងស្រុកបើគេមិនឲ្យភ្លើងយើងអាចល្បាក់តិចតួចដោយសារយើងមានកម្លាំងក្នុងស្រុកយើងធំប៉ុន្តែបើគណៈតំណងល្អទៅវិញទៅមកដោយបច្ចុប្បន្នលក់ទៅទិញចឹកទិញលក់ចេញទិញចូលអញ្ចឹងមួយគ្នាអញ្ចឹងវាធ្វើឲ្យយើងកាន់តែប្រសើរ